ងភ្នំពេញយើងសប្តាហ៍ថ្ងៃប្រគុណម្ចាស់បងប្អូនអាចធ្វើដំណើរនៅក្នុងទីក្រុងតាមរយន្តក្រុងដែលផ្តល់សេវាដោយរដ្ឋបានហើយថ្ងៃនេះខ្ញុំប្រកាសរណាអាត្មាភាពបានធ្វើដំណើរសាកល្បងជាលើកទី1ធ្វើដំណើរដោយរយន្តក្រុងខ្សែទី2ចាប់ផ្ដើមចេញពីផ្សាររាត្រីតាមដងទន្លេរួចបត់តាមស្ពានជ្រោយចង្វាឆ្ពោះទៅអង្តែនទូកោកតាមផ្លូវទំនប់ទូកោកកាត់ផ្លូវលេខ289កាត់តាមមហាវិថីម៉ៅសេតុងដល់ស្តុបបូកូបត់តាមមហាវិថីព្រះមុនីវងកាត់តាមផ្លូវជាតិលេខ2ឆ្ពោះទៅតាខ្មៅហើយត្រឡប់មកវិញដោយរួមសេវាកម្មល្អរថយន្តស្អាតមានសន្តិភាពការធ្វើដំណើរមានសុវត្ថិភាពខ្ពស់សំសមសំចៃហើយអាចរួមចំណែកកាត់បន្ថយការកកស្ទះចរាចរណ៍ផងដែរតម្លៃត្រឹមតែ 1,500 រៀលប៉ុណ្ណោះប្រសងមិនបានគិតថ្លៃសេវាទេប្រហែលជាអាចមានពលរដ្ឋច្រើនប្រភេទទៀតដែលមិនត្រូវបានគិតថ្លៃសេវាពីរដ្ឋនៅជួបលោកបងប្រសងលោកមុននៅក្នុងវត្តទូតកូនលោកមកសិក្សានៅម្ដុំជួគោកនេះបែរអរិទ្ធីឥឡូវលោកតើសេវាកម្មរបស់រដ្ឋដែរដោយលោកថាធ្វើដំណើរតាមទូយន្តនោះវាស្រួលជាងសុវត្ថិភាពជាងក៏ប៉ុន្តែបាទថាវាត្រូវចំណាយពេលវេលាយូរហើយខ្ញុំណាសុំជាមួយនេះខ្ញុំប្រកាសអាត្មាភាពពលាមសុំសុភឿនរៀននៅសាកលវិទ្យាល័យសៃហមនីរាជាហៅវត្តស្វាយប៉ែតែប៉ុន្តែមិញហ្នឹងចាំកន្លះម៉ោងតម្រាំឡានមកដល់ហើយនិមន្តមកពីអង្គការ YRDP សិក្សាផ្លាស់ប្ដូរការសិក្សាគ្នាដែលគេមកពីកាណាដាតាមពិតទៅការជិះឡានក្រុងឡានរត់ទី1យើងធ្វើដំណើរដោយសុវត្ថិភាពมันមានភាពភ័យខ្លាចបើមិនយើងជិះម៉ូតូជិះឡានផ្ទាល់ខ្លួនយើងចំណាយសាំងហើយវាបង្កការស្ទះចរាចរណ៍តាមដងផ្លូវដែរបើមិនយើងកាត់បន្ថយការជិះម៉ូតូជិះឡានផ្ទាល់ខ្លួនរបស់យើងយើងមកជិះឡានក្រុងវិញវាជួយកាត់បន្ថយការស្ទះចរាចរណ៍ហើយវាការចំណាយសាំងចំណាយលុយរបស់យើងហ្នឹងគឺមានតិចតួចជាជាងការប្រើយានយន្តនិងម៉ូតូផ្ទាល់ខ្លួនអរគុណចា៎អរគុណកណាដោយប្រឡោមបងមានពុទ្ធិកាអញ្ចឹងនៅក្នុងរថយន្តហ្នឹងស្អាតទេមានសន្តិជាហើយការធ្វើដំណើរសុវត្ថិភាពគាត់ថាយើងត្រូវការពេលវេលាបន្ថែមបន្តិចក៏ប៉ុន្តែលោកថាស្រួលគួរតែមកប្រើសេវាកម្មបោះរត់ល្អជាងដើម្បីកាត់បន្ថយការស្ទះនៅលើដងផ្លូវនៅទីក្រុងភ្នំពេញ